ខតឬក៏អឺអង្ត្រូផ្សេងផ្សេងមួយមួយចៅចៅអាចតាមដានវីដេអូឃ្លីបរបស់លោកតាលើកទៀតអញ្ចឹងវីដេអូនេះលោកតាលើកយកតែចំណុចមួយទេគឺកន្លែងអាត់លីបរបស់របស់បទជើងក្នុងសំពើហ្នឹងហើយលោកតាមិនបង្ហាញអីវែងឆ្ងាយទេលោកតាផ្ដោតយកតែកន្លែងអាត់លីបនេះទេហើយខតឬក៏អឺអង្ត្រូផ្សេងផ្សេងមួយមួយចៅចៅអាចតាមដានវីដេអូឃ្លីបរបស់លោកតាលើកទៀតអញ្ចឹងវីដេអូនេះលោកតាលើកយកតែចំណុចអាត់លីបហើយលោកតាធ្វើយឺតៗហើយន
Thank you.
Cherng.